តែក្លិនទឹកអប់មាត់ក៏ដូចជាធំក្រែងស្រាតើមានរឿងអីប៉ាប្រាប់ផងមើលទៅមុខបាត់ភ័យបែកញឹងស្រាំងអើទុកប្រឡាំងមានស្នាមត្រេនត្របែបនេះគូមកគូមកពួកឯងហាត់ដល់ណាហើយមិនប្រាប់គូពួកអបបងបាច់ងងនឹងគូចុងដើម្បីខ្លាយជាសបៃកម្មរឿងកាយទាំងមូលត្រូវសមនឹងធាតុទាំង4គឺស្រាស្រីលបែងនិងគ្រឿងញៀនផ្សេងដើម្បីសមនឹងធាតុទាំង4នោះរាងកាយទាំងមូលត្រូវនៀរតែខ្លួនចេញពីផ្ទះរយៈពេល49ឆ្នាំបើសិនណាអាចអនុវត្តធ្វើបាននឹងខ្លាយទៅជាមនុស្សឈួតវិញសិនដាក់បានទេមកនេះមកកាប់ទៅគូឲ្យកាប់ទៅកាប់ក្បាលយើងមកកាប់មែនទេគូអញឲ្យកាប់មកកុំមិនគូអីអញមិនហ៊ានកាប់ទៅអញកាប់ណាណមលោកគូខ្ញុំឲ្យវាកាប់ណាលោកគូអញឲ្យឯងកាប់មកខ្ញុំកាប់វិញគូអីចេះយ៉ាងឯងធ្វើគ្រូវិញទៅលោកគូខ្ញុំកាប់ណាអត់ដល់អានេះម្ដងអូយនេះដឹងអីហ៎មកតាលើកឆាប់ក្បិតអីគេឃើញតោះដៃចេញក្បាលអញមិនមើលសម្រាប់លេងសើចទេចង់ទៅដៃបាទលោកគ្រូដៅបកែអានោះបាទគ្រូលោកគ្រូអត់មានកម្មួកលាផងលោកគ្រូអត់ឲ្យកាប់អល់ឲ្យមកមិនទៅយកកម្មួកលាលើក្បាលណាណាលោកគ្រូឯងលោកគ្រូមិនលន់ផែហើយណាគ្រូកុំទៀតអីអញដឹងឈឺហើយអញមិនលោកគ្រូឲ្យកាប់ដាវទេអាដាវនឹងឈឺហើយឲ្យកាប់មកឯងគាត់ណាជីមើលអញជឿនឹងវាញល់លុចចេះវាកោសក្បាលអញអីរត់ទៅណាក៏មិនរួចដែរបងត្រូវមកមែនទេដឹងទេដឹងដែរវិញខ្ញុំគប់ឲ្យមិនបានមើលណានឹងត្រូវក្បាលណាគេមិនរហ័យជីវិតត្រូវដាច់កង់ងាប់ហើយមែនស្នាដៃរបស់យើងនេះទប់មិនដាច់ខោទេតែលោកគ្រូដល់ត្រង់ដល់ណាហ្នឹងអត់ទៅធ្វើមនុស្សអីនេះអត់ប្រយោជន៍អីចាំមើលវាមិនទៀតវាមិនដល់នេះវាមកវិញលោកគ្រូគប់មិញទៅរត់ទៅខាងនោះគប់ខាងនោះមិនត្រូវមិនប៊ីងាប់មិញចាខ្លួនមិនងាប់មកងាប់អីហ្នឹងនេះយកតែឆក់យកតែឆក់ក្បាលនេះទុក
នោះទឹកនោះ ទុកជាប់ហ្នឹងហើយ ទឹកនោះមួយតែឆក់កាប់ហើយ បាទជំរាបសួរអ្នកទាំងមូលបាទជំរាបសួរបាទ ចាជំរាបសួរអ្នកទាំងមូលគឺសត្វតាជាតួអង្គចានៅក្នុងរឿងស្បែកគង់ចាចាប់អារម្មណ៍ជាងគេគឺស្បែកជើងនេះ បាទ ឲ្យពេលស្បែកមែនតើស្បែកជើងយ៉ាងហ្មង ក្នុងព្រៃគឺវាសត្វល្អិតច្រើនអញ្ចឹងមានត្រូវការថែទាំស្បាតជើងរបស់យើង ចា ណាមួយខ្ញុំថតរឿងហ្នឹងក្នុងព្រៃមានខ្ចាតម្រៃមានពស់វែកមាន តោ ខ្ទួយ បែនជួឯងគេយកជួមកលេងឯង សត្វពិតពិត ឃើញមានខ្យាដំរីមានសត្វអីមែនតើហ្មង តែសូមសួរតើស្បែកជើងលោកគ្រូនឹងម៉ាក់អីដែរឬក៏ស្បែកអីដែរបាទ នេះម៉ាក់ផ្លាស្ទិក ម៉ាក់ស្បែកអានេះស្បែកដែរតែស្បែកកម្មឯង អូមិញនឹកឃើញ ខ្ញុំសំដែងមិញនេះតម្រួងរឿងស្បែកគង់ ស្បែកគង់ តួអង្គខ្ញុំជាគ្រូប៉ុន្តែខ្ញុំនេះគ្រូខ្លែងខ្លាយទេគ្រូស្បែកកម្ម អូ គ្រូស្បែកគង់គេមែនតើគេបកកែកែរួចស្បែកចុះហើយ ណាគេតួអង្គគ្រូមែនតើហ្នឹងអ្នកណាគេណា ខ្ញុំ អត់មែនទេគាត់ គ្រូហ្នឹងខ្ញុំអត់ស្គាល់គាត់ដែរប៉ុន្តែ លោកស៊ីសវត្តបាទគាត់គឺជាទៅអតីតជាតួស្ដេចជ័យវរ្ម័នដែរ បាទបាទនិយាយទៅអ្នកទាំង4បាទចុះលោកសុធាតួអីដែរបាទ នៅក្នុងឈុតមិញគឺឆាច់រឿងចង់សាច់រឿងផងឈុតផងនៅក្នុងសាច់រឿងមិញឈុតមិញនេះគឺជាសិស្សរួមគ្រូទាំងអស់គ្នាពេលដែលគ្រូហៅមកសិស្សទាំងអស់គ្នាមកប្រជុំហើយសាកជាមួយនឹងស្បែកគង់របស់គាត់គឺឲ្យសិស្សម្ដងម្នាក់យកក្បិតទៅកាប់ក្បាល ប៉ុន្តែមិញខ្ញុំភ្លេច មិនទៅកាប់មិនបានទៅឈឺអត់ មិញយើងឈឺទេសុំទោសណាមិញកំពុងតែសុំលោកគ្រូចេះវាសុកលន់ឃ្លោះវិញអី គ្រូមែនតើ តែឡើងលន់ដល់ក្រៅទៀតណា អត់នេះវាមិននឹកស្មានថានេះរឿងបានទុន កាលអាសមគ្នាវាយកឲ្យទុនមកកាប់តែឡើងកាប់មែនតើកាប់អត់រឹង សុំប្រាប់លោកគ្រូថាចេះណាតែកបិតដែលលោកគ្រូបោះទៅហ្នឹងទៅជាប់ឯក្មេងនោះពោកក្បាលមិនមែនទេនេះនៅនេះអាបោះមុនហ្នឹងនោះជាប់ក្បាលក្មេងនោះ បាយហើយ នេះគឺដាក់តែឆក់ យកគាត់បាយជាប់ក្បាលមែនតើទេណា ហ្នឹង អត់ដល់ចាញ់ដាក់កន្លែងណាជាប់កន្លែងហ្នឹង ដាក់យ៉ាងនេះ អូចេះទៅទៅនុក ដាក់ ឃើញ មក ណា មុខដាក់មកមុខជាប់នៅមុខ ហើយនិយាយទៅអត់ជាប់ទេខាងមុខ អត់មានកន្លែងជាប់ តែឆក់ទៅក្រោយនឹងវិញ អត់ទេមានកន្លែងជាប់ផ្សេងទៀត ចាកន្លែងណា ហើយបើចង់ជាប់មែនតើទិញតាំងតោនៅផ្សារមកគប់ជាប់បានឡើយ អូអរគុណចូលនេះនេះក្រូចទួយដែរបាទរឿងហ្នឹងបាទ បាទខ្ញុំនឹងហ្នឹងសិតតែសិស្សរួមគ្រូទាំងអស់ បាទឈ្មោះឯដែរនោះរឿងហ្នឹងបាទ ក្រូចដែរ ឈ្មោះក្រូចដែរ ចូលនេះគ្រឿន អត់ដូរឈ្មោះដូរតកូល ចុះនេះជីមនោះរឿង ជីមដដែល កដែលចូលសុធា ខ្ញុំសក្តា អូ ដូរឈ្មោះណាចា តាមពិតតួគាត់ជាសិស្សល្អដល់ពេលចង់ចប់នៃសាច់រឿងហ្នឹងត្រូវបានគីគីលូជាមួយកូនគ្រូ គីលូនឹងស្បច្បាប់ទេ ហើយស្របច្បាប់អត់ហ្នឹង ស្របច្បាប់គេស្រឡាញ់គ្នាស្នេហាគ្នាថាក្នុងព្រៃ បានជាតិ មួយនឹងមួយ ជាតិទៅពីជាតិទៅ អញ្ចឹងអ្នកដែលតាមលឺមកណាពួកខ្ញុំតាមលឺមិនតន់ច្បាស់តែរឿងហ្នឹងមានលក្ខណៈពីរជាតិឬក៏យ៉ាងណាបាទ បាទរឿងហ្នឹងមាន2ជាតិ ពីរជាតិ បាទ អញ្ចឹងលោកសុធាជាតិមុនជាតិអីដែរបាទអាចជម្រាបជូនបន្តិចបានទេ ជាតិមុននឹងគ្នាខ្ញុំ សិស្សរួមគ្រូនឹងជាឯកសណ្ឋានជាតិមុនបាទដល់ពេលជាតិក្រោយគឺសម័យបច្ចុប្បន្ននេះបាទហើយសម័យបច្ចុប្បន្ននេះគឺញ៉ែមសគុណក៏គាត់និយាយទៅគាត់ចាប់ជាតិថ្មីនេះគឺគាត់ជាកូនអ្នកដែលនិយាយទៅគឺចង្រៃ ចង្រៃបាទ គាត់កើតភ្លាមម្ដាយគាត់ត្រូវស្លាប់ភ្លាម អូ ចាអរគុណច្រើននេះគ្រាន់អញ្ចឹងហ៎ចាអ្វីដែលបង្ហាញជូនដើម្បីមែននេះគឺគ្រាន់តែជាឈុតឆាកខ្លះមួយនៅក្នុងសាច់រឿងខ្លីៗទេណាចាសាហាវចាគួរជួយ ខ្លែងសោច អញ្ចឹងអូមានឈុតឆាកកំ pl ៃបង្កប់នៅក្នុងទៀតចា ខ្ញុំគឺទឹកខ្លែង អញ្ចឹងឥឡូវចា ជាបេស អញ្ចឹងឥឡូវចាតិចទៀតពួកយើងនឹងសម្ភាសចាអ្នកចាលោកស្រីនេះកញ្ញាពីកម្មវិធីយើងក៏សូមអនុញ្ញាតពីលោកអ្នកនាងកញ្ញាមួយផ្លែតសិនតិចទៀតយើងជួបគ្នាវិញស្នានៅភាគបន្តនៃដំណើររឿងល្បិចនេះកំសត់ទស្សនិកជនជាទីមេត្រីនៅពេលនេះដំណើររឿងបានធ្វើការសង្ខេបគឺឈានចូលដល់រយៈពេល18ឆ្នាំតើ18ឆ្នាំនេះនាយកំសត់និងប្រពន្ធទទួលបានកូនប្រុសឬក៏កូនស្រីហើយកូនរបស់គាត់មានរូបរាងយ៉ាងណាជាបន្តសូមអញ្ជើញលោកស្រីនិងកញ្ញាទស្សនាដោយរីករាយដែលមានតាមលំដាប់លំដោយដូចតទៅចាសសូមអញ្ជើញទៀតណាវាយនេះធ្វើអញ្ចឹងនេះ ពិតបងចង់រំលឹកអនុស្សាវរីយ៍ចាស់ពេលដែលយើងស្រឡាញ់គ្នារឿងដំបូងបងលើកទៅជួបអូននៅខាងក្រោយផ្ទះ
ជួអូនក្បែរគុំស័យពេលនោះម្ដាយរបស់អូនដេញវាយហើយបងធ្លាក់ចូលដល់ឯគូអូននៅតែលើកបងមកហើយថាបងទៀតបងនិយាយចឹងឯងសំណោះមួយប្រព្រឹត្តភ្នែកកន្លងផុតទៅ18ឆ្នាំហើយនេះពិតមែនហើយ18ឆ្នាំយើងឆ្លងកាត់ឧបសគ្គច្រើនណាស់យើងនឿយហត់ខ្លាំងណាស់ឥឡូវថ្ងៃនេះយើងមានផ្ទះធំយើងមានទ្រព្យសម្បត្តិយើងមានដីធ្លីហើយយើងមានកូនស្អាតទៀតមែនហើយទឹកដីនេះកាលដែលយើងមកដល់ដំបូងគឺមានតែព្រៃមានតែសត្វខ្លាចណាស់តែគុំតែបាន